วัตถุปราปราดับยางได้สาลปีกาวิประหากรอบใบปรมาณโนในญี่ปุ่นกาลปีเชียง70ชนามุนกาลปี75ชนามุนថ្ងៃទី6ខែសីហាឆ្នាំ1945ជប៉ុនបានទទួលរងការវាយប្រហារដោយគ្រាប់បែកប៉ារ៉ាម៉ាណូរបស់សហរដ្ឋអាមេរិកនៅលើទីក្រុងហេរូស៊ីម៉ាដែលបានឆក់យកជីវិតមនុស្សប្រហែល140,000នាក់រយៈពេលជាង7ទសវត្សរ៍កន្លងផុតទៅមានវត្ថុមួយចំនួនបានរក្សាខ្លួននៅសល់ដល់បច្ចុប្បន្នដែលមានដូចជាកង់កូនក្មេងប្រាក់កាក់កំតិកកំទីអាវកាតាបនិងរបស់របរមួយចំនួនទៀតដែលត្រូវបានដាក់តាំងក្នុងសារមន្ទីរ Hiroshima Peace Memorial នៃប្រទេសជប៉ុនដើម្បីរំលឹកពីអតីតកាលនៃអ្នកដែលបានជួបហេតុការណ៍នៅពេលនោះ1កង់កូនក្មេងរឿងរបស់កង់កូនក្មេងនេះត្រូវបានរៀបរាប់ក្នុងសៀវភៅកូនក្មេងសរសេរដោយអ្នកដែលនៅរស់ពីហេតុការណ៍នោះគឺលោក Tatsuharu Kodama ក្នុងឆ្នាំ1995នេះជាកង់របស់ក្មេងប្រុសម្នាក់ឈ្មោះថា Shinichi Tatsutani ដែលបានស្លាប់ក្នុងព្រឹត្តិការណ៍នោះឪពុករបស់គេបានកប់សាកសពកូនប្រុសជាមួយកង់ខាងលើនេះឯង2តុក្កតាក្មេងស្រីតុក្កតាមួយនេះជារបស់ក្មេងស្រីឈ្មោះថាឈីកូស៊ូតូម៉ូដែលជាកាដូពីឪពុកនាងបន្ទាប់ពីព្រឹត្តិការណ៍កើតឡើង 2-3 ថ្ងៃក្រោយឈីកូបានប្រទះឃើញតុក្កតានេះនៅក្នុងគំនរផ្ទះរបស់នាងឈីកូបានរក្សាតុក្កតានេះនិងបានផ្ដល់ទៅឲ្យសារមន្ទីរហីរ៉ូស៊ីម៉ាផងដែរ3ប្រអប់អាហារនេះជាប្រអប់អាហាររបស់សិស្សវិទ្យាល័យម្នាក់ឈ្មោះថាស៊ីកេរុអូរីមែនកាលពី 2-3 ថ្ងៃក្រោយព្រឹត្តិការណ៍កើតឡើងម្ដាយរបស់គេបានរកឃើញប្រអប់អាហារនេះនៅជាប់នឹងសាកសពស៊ីកេរុអូរីមែន4បំណែកអាវនេះជារូបកំតិកកំទីអាវរបស់បុគ្គលិកក្រុមហ៊ុនអគិសនីម្នាក់ឈ្មោះថាស៊ីជីសុកូណូបងប្រុសរបស់បុរសខាងលើបានរកឃើញសាកសពប្អូនប្រុសរបស់គាត់នៅក្នុងកន្លែងធ្វើការនឹងមានកំតិកកំទីអៅនៅទីនោះផងដែរ5បំណែកអៅសិស្សសាលាបំណែកអៅសិស្សសាលាវិទ្យាល័យអាយុ13ឆ្នាំម្នាក់ឈ្មោះថាโทซิอากิอาซาฮิក្រោយពេលរងគ្រោះដោយឆេះរោលរៀលភ្លើងលើខ្លួនโทซิอากิព្យាយាមរត់ចេញនឹងបានស្លាប់ពេលនៅលើផ្លូវម្ដាយរបស់គេ6មួកកាពីមួកកាពីជារបស់គ្រូបង្រៀនម្នាក់ឈ្មោះថារីយ៉ូហ្វូគូម៉ារុអំឡុងពេលដែលគាត់ដឹកនាំសិស្សទៅទស្សនកិច្ចនៅរោងចក្រមួយលោករីយ៉ូបានរកគ្រោះដោយភ្លើងឆេះរោលរៀលពេញខ្លួនប្រាណលើកលែងតែផ្នែកក្បាលសប្តាហ៍ថ្ងៃលោករីយ៉ូនៅរស់រានមានជីវិតនៅឡើយទេប៉ុន្តែខ្លួនប្រាណគាត់នៅមានជាប់ស្នាក់ស្នាមរបួសពេញខ្លួន7កាតាបសិស្សកាតាបរបស់ក្មេងស្រីឈ្មោះថាមីតស៊ូគុកាវ៉ាមូរ៉ាបានស្លាប់នៅក្នុងហេតុការណ៍នោះហើយកំតិកកំទីកាតាបនេះត្រូវបានបងស្រីរបស់មីតស៊ូគុប្រទះឃើញនៅកន្លែងអង្គុយរៀនរបស់នាង8វ៉ាលីវ៉ាលីជារបស់លោកតាដាយូរីគីហារ៉ាពេលដែលលោកជិះកង់កាត់ស្ពានមួយមានរលកកម្ដៅបក់បោកត្រូវខ្លួនលោករហូតឆេះរៀលទាំងវ៉ាលីផងលោកបានរស់នៅរយៈពេល22ឆ្នាំក្រោយព្រឹត្តិការណ៍នោះ
นังบานดาวาลีนี้ระสาตุกในสระมันตีฮิรุชิมาพรำบุญกาบอบลุยกาบอบลุยจีโรบบรามเนะชมัวถาทิสุกุสินิสิมุระเก็บประแทกเขินวีในกบายกันไลน์เพื่อการระบาดโลกระยะเปลปีสัปดาห์คร้อยพฤติการนุกัดหลังดับกะมุ้ยสัปดาห์คร้อยพฤติการโลกินสุอิมุระบานรกเขินดมกะในขนมเตะบองโอนระบาดขลุ่นหนึ่งบานยกเมาและซาตุกในขนมสระมันตีฮิรุซิมาพองได้ประมาณจิตติเมตรีแต่งนี้คือจีวัตถุประปรายแต่งดับดาสัลปีกาวิประหาดาวครบใบปรมาณูในญี่ปุ่นกาลปีจึงจัดสับชนามุน